ឈានដល់ទូទី4ទី1បាទបកគលក្រហមឡុងរ៉ាមីបកគលខៀវសេងគីមសានបញ្ជាក់មកដែរបាទគូនេះគឺជាគូសងសឹកបាទទស្សនាការបកគលទាំងអស់គ្នាThank you.
បាទឈានចូលទឹកទី3អូបោះតាមទៅThank you.
ទឹកទី4បាទឈានចូលទឹកទី5ជាទឹកផ្ដាច់ព្រាត5 ដល់ 5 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 ដល់ 5